នេះគឺជាផលិតផលកូរ៉េមានតាំងពីកាហ្វេញ៉ាំចាមីស៊ីនជំនួយបេះដូងចាលេ collagen លាបស្បែកចាអត់រើសស្បែកទេមិនថាក្មេងចាស់ប្រុសស្រីចាប្រើបានទាំងអស់ហើយគ្រីមលាបព្យាបាលបញ្ហាចាឈឺសរសៃបងប្អូនចាចុករយនៅពេលដែលយើងធ្វើការអញ្ចឹងណាចាបងប្អូនលាបទៅហើយសម្រាប់អ្នកហាត់ប្រាណលាបវា ញីចុះញីឡើងម៉ាស្សាវា2ទៅ3នាទីរួចដើរហាត់ប្រាណជួយឲ្យសរសៃស្រួលបើសិនជាបងប្អូនមានបញ្ហាឈឺដូចថាសរសៃដូចថាយើងបោកកៅអៅនិយាយទៅចាស់ចាស់អីងើបអោនចុករយចាហើយ night cream នេះគឺប្រភេទ night cream កូរ៉េដែលមានចំណុះដល់ទៅ70ក្រាម10ក្រាមក៏មានដែរបងប្អូនតែខ្ញុំ recommend ឲ្យបងប្អូនប្រើធំទៅចំណេញប៉ុន្តែ10ក្រាមក៏10ដុល្លារដែរអញ្ចឹងប្រើធំនេះចំណេញ70ក្រាមយើងប្រើ4 5ខែប្រើតែពេលយប់ទេជួយព្យាបាលបញ្ហាជាំខ្មៅរុយចាមុនកប់ចាស្នាមចាបាត់ទាំងអស់បងប្អូនហើយ sunscreen ជាមួយនឹង eye cream ចាបងប្អូនអាចធ្វើការកម្មង់បានសិតតែផលិតផលកូរ៉េចឹងបងប្អូននេះគឺជាផលិតផលដែលខ្ញុំដកប្រើផ្ទាល់ដែរបើសិនជាបងប្អូនត្រូវការចាខ្ញុំប្រើព្រោះវាចូលមួយឆ្នាំដែរហើយបងប្អូនទាំងអស់គ្នានេះខ្ញុំចាប្រើផងលក់ផងចឹងបងប្អូនទាំងអស់គ្នាដែលត្រូវការផលិតផលមួយណាដែលបងប្អូនអឺមានតម្រូវការក្នុងការប្រើប្រាស់ចានេះប្រើបានជំនួយចាដល់លោកយាយលោកតាចាម៉ាក់ប៉ាចានេះគេមានកន្លែងម៉ាស្សាទៀតលេលាបមកចូលស្បែកចាល្អប្រើបងប្អូនចា body lotion មកនឹងហើយ night cream បញ្ជាក់ឲ្យបញ្ជាក់ទៀតខ្ញុំប្រើវាមួយឆ្នាំហើយចឹងគុណភាពល្អខ្លាំងបាទខ្ញុំប្រើហើយនឹងបន្តការផ្សព្វផ្សាយលក់កាហ្វេដូចគ្នាបងប្អូនទាំងអស់គ្នាកាហ្វេគឺថាអូមិនអាចខ្វះបានទេសម្រាប់អ្នកញ៉ាំកាហ្វេហើយចំណីភ្នែកអីវ័យយើងចា50បក់ដៃឬក៏50ជាង60ជាងឲ្យប្រើបានទាំងអស់30ជាងក៏ប្រើបានដែរក្មេងៗស្លក់ដក់ក្រុមភ្នែកក៏ប្រើបានដែរចាហើយ sunscreen ចា collagen វិញគឺថាជួយឲ្យស្បែកយើង ចាស្អាតដោយធម្មជាតិហើយការពារបាន50បូកចឹងបងប្អូនត្រូវការអាចធ្វើការកម្មង់បានសិតតែផលិតផលប្រើ review បងប្អូនមើល។